Radio Free Asia.ពេលនោះគណៈបកប្រជាជនត្រូវទទួលស្គាល់ហើយត្រូវប្រគល់អំណាចដោយសន្តិវិធី
ហើយឥឡូវនេះយើងទៀមទាឲ្យមានការបោះឆ្នោតឡើងវិញពីព្រោះបើថាមិនព្រមស៊ើបអង្កេតទេអានឹងដល់13អស់ចិត្តវាទៅបោះឆ្នោតឡើងវិញហើយបើពេលណាគណៈបកប្រជាជនយល់ព្រមថាឥឡូវបោះឆ្នោតឡើងវិញឆ្នាំក្រោយដោយសារតែម្ដងមកខែទៀតយើងចូលឆ្នាំ2019ណាបោះឆ្នោតឡើងវិញនឹងឆ្នាំ2019មានការធានាបែបនេះគឺយើងនឹងបញ្ឈប់បាតកម្មភ្លាមយើងចាប់ផ្ដើមឃោសនាបោះឆ្នោតឆ្នាំ2019ហើយ សូម បញ្ជាក់ថាអត់មានគោលបំណងផ្ដួលរំលំរដ្ឋាភិបាលទេអ្នកណានិយាយបែបនេះគឺនិយាយខុសមូលបង្កាច់គណៈបកសង្គ្រោះជាតិហើយគាត់ទៅទៀមទាការពិតមានផ្ដួលរំលំណាស់អាស្រ័យលើការពិតគាត់ទៅទៀមទាបោះឆ្នោតឡើងវិញមានផ្ដួលរំលំណាស់មើលគណៈបកប្រជាជនឈ្នះឆ្នោតមែនទែនកាន់អំណាចទៀតទៅអត់មានណាផ្ដួលរំលំណាទេគាត់ទៅទៀមទាឲ្យប្រជាពលរដ្ឋមានសិទ្ធិសេរីភាពបញ្ចេញ យោបល់ណាយើងធ្វើបាតកម្មជាការបញ្ចេញយោបល់ជាសិទ្ធិដែលធានាដោយរដ្ឋធម្មនុញ្ញហើយទាមទារឲ្យមានការបោះឆ្នោតឡើងវិញគឺឲ្យគោរពឆន្ទៈប្រជាពលរដ្ឋហើយយើងធ្វើអ្វីធ្វើទាំងអស់គឺដោយសន្តិវិធីយើងប្រកាន់ធម៌អហិង្សាអ្នកដែលចូលរួមបាតកម្មទាំងអស់ត្រូវតែគោរពក្រមសីលធម៌របស់យើងដែលធានាថាអត់មានអំពើហិង្សាសូម្បីតែបន្តិចក៏គ្មានដែរដូច្នេះមានផ្ដុំ ផ្ដួលរលំណាស់ឈប់ឲ្យនិយាយពាក្យផ្ដួលរលំកុំយកលេសថាយើងចង់ផ្ដួលរលំដើម្បីមកបង្ក្រាបបាតកបាតកអហិង្សាបាតកបាតកដែលគ្រាន់តែប្រើប្រាស់សិទ្ធិស្របច្បាប់របស់ខ្លួនអត់មានខុសអ្វីទេមិនត្រូវមករារាំងមិនត្រូវមកបង្ក្រាបបាតកនោះទេ អាដាមខ្ញុំនៅចាំសម្ដីអាដាមកាលពីអាដាមមានប្រសាសន៍នៅខេត្តសៀមរាបថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអត់ចិត្តសឿងដូចលោកនាយករដ្ឋមន្ត្រីលោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់ស៊ីណេវ៉ាទេហេតុអីបានពេលនេះអាដាមគិតថាគាត់អាចចិត្តសឿងអនុញ្ញាតឲ្យមានការបោះឆ្នោតឡើងវិញបានមនុស្សយើងជួនកាលគេដាស់តឿនទៅអាចភ្ញាក់ខ្លួនអាចខ្មាស់គេហើយខ្ញុំសូមបញ្ជាក់ខ្ញុំបានគោរព កោតសរសើរលើកដំកើងស្ត្រីស្ត្រីមួយរូបខ្ញុំមិនដែលមើលស្រាលចំពោះស្ត្រីណាទេប៉ុន្តែខ្ញុំបានលើកដំកើងស្ត្រីមួយរូបដែលជានាយករដ្ឋមន្ត្រីនៃប្រទេសថៃសព្វថ្ងៃខ្ញុំកោតសរសើរចំពោះភាពក្លាហានរបស់គាត់ចំពោះភាពថ្លៃថ្នូររបស់គាត់តែខ្ញុំមានការងឿងឆ្ងល់ថារឿងអីមានបរិសុទ្ធម្នាក់ដែលធ្វើជានាយករដ្ឋមន្ត្រីដែរនោះ ឯកអន់ជាងនាយករដ្ឋមន្ត្រីប្រទេសគេឆ្ងាយម្លេះហើយគេជាស្ត្រីថែមទៀតបាទអាដាមបើសិនជាមានការព្រមព្រៀងបោះឆ្នោតឡើងវិញមែនបានថាវិការមកពីណាអាដាមខ្ញុំជំរាបជូនចេះរឿងទៀមទាបោះឆ្នោតឡើងវិញនេះវាជាឆន្ទៈរបស់ប្រជាពលរដ្ឋបើសិនណាជាគណៈបកប្រជាជនឬក៏ មតិជាតិអន្តរជាតិគេរកឃើញថាការបោះឆ្នោតនេះត្រឹមត្រូវហើយណាត្រឹមត្រូវអានឹងយើងទៅទៀមទាបោះឆ្នោតឡើងវិញអានឹងបានហៅថាយើងទម្លាក់គេតែបើបោះឆ្នោតអត់ត្រឹមត្រូវគេរកឃើញអត់ត្រឹមត្រូវទាំងអស់គ្នាហើយថាត្រឹមត្រូវតែខ្លួនឯងអានឹងគេទៀមទាឲ្យបោះឡើងវិញហ្នឹងគឺខ្ញុំជឿថាមិនខ្វះទេថាវិការអត់ខ្វះទេថាវិការព្រោះម្នាក់ម្នាក់ដែលគេចង់មកជួយប្រទេសកម្ពុជាគេចង់បានប្រជាធិបតេយ្យពិតគេមិនចង់បានប
con Adam chẳng à bên này khiêm sôm chơi luôn nè sập mình nè tiệt đầm bay đã sôm nua bà sôm chơi luôn Visna mau bị khăn rửa say cay bạn luôn Visna bà chị miết sôm bà chị miết sôm luôn tại đó mà thiên đồng phi phong bà chị miết sôm kiếm trong thừa số nhưng thì họ cũng như các đồng đã thay cái nắp bạc di chuyển như cái nắp bạc trang trí nào ấy rồi thì báo rồi chỉ rồi thì báo bằng group tức rồi kia bằng group tức trên cơ tháp ban group tháp thông nick up group tức chắc nhưng trong ở chùa tha rồi cả ở nhưng sông chập bắp rồi bắt được cam như cái nhưng sông chập bắp chùa ấy mũi kia ở an ninh nhà thì ấy nhưng chỉ nói tha ở hai cái ban khang cái nắp bạc group chiết đứng ấy chăm ở bạch sông bắp kê tràn đấy thì cô tha ở tam phong tam phát cam kia đã sông bắp thì còn là chưa được đăng thế mà hay hay dương đăng tha ở đó ban một group tết đầu tiên là group tết đó tha dương ở tam bạch đập ở khả năng chuẩn bị thế của ở đó ở đó thì ba ai cái bạn kia ai cái bạn chứ hay nhưng trong số tha cho phát cam ta dương ai vừa tu
ជាឆន្ទៈរបស់ប្រជាពលរដ្ឋនិងគោរពឆន្ទៈប្រជាពលរដ្ឋឧបមាថាស្អែកនេះបន្ទាប់ពីធ្វើបាតកម្មហើយគាត់ចង់ធ្វើបន្តទៀតហើយគាត់ចង់ទៅបិទវិលយន្តហោះគាត់ចង់នាំ